អនុញ្ញាតគ្រប់នឹងជម្រាបសួរបងប្អូនទាំងអស់គ្នាជាទីមេត្រីថាមែនមែនក្រោយដឹងពីលទ្ធផលច័ន្ទសុបញ្ញាជាម្ចាស់ពៀនស្រាប់តែម៉ៃសុគុណបង្ហោះសារមិនអស់ចិត្តមួយឃ្លាថាបានថាតើម៉ៃសុគុណបង្ហោះសារបែបណាឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នារីធានីភ្នំពេញប្រិយមិត្តជាច្រើនបាននឹងកំពុងតែមានការតាមដានយ៉ាងជក់ចិត្តដិតអារម្មណ៍តែម្ដងជាមួយកម្មវិធីប្រឡងចម្រៀងលំដាប់កំពូលល្បីទូទាំងពិភពលោក X-Factor Cambodia កាលពីរាត្រីយប់ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019នេះបានឈានមកដល់វគ្គ Live Show សប្ដាហ៍ទី10ដែលជាវគ្គផ្ដាច់ប្រត់ហើយអ្វីដែលកាន់តែពិសេសនោះក៏មានវត្តមានអញ្ជើញផ្ដល់កិត្តិយសយ៉ាងខ្ពង់ខ្ពស់បំផុតចូលរួមពីសំណាក់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងព័ត៌មានអាយដមខៀវកញ្ញរិទ្ធរួមទាំងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញអាយដមឃួងស្រេងផងដែរដែលធ្វើឲ្យកម្មវិធីទាំងមូលមានការកក្រើកតែម្ដងយ៉ាងណាមិញនាសប្ដាហ៍ផ្ដាច់ប្រត់នេះបេក្ខជនចំនួន4រូបដែលរួមមានដូចជាបេក្ខជនច័ន្ទគូមែនបេក្ខជនច័ន្ទសុបញ្ញាបេក្ខជនគង់ចម្រើននិងបេក្ខជនសំសវណ្ណរៈបានសាងភាពអស្ចារ្យជូនដល់មហាជនទូទាំងប្រទេសដោយការបកស្រាយបទចម្រៀងម្នាក់ៗចំនួន2បទបែបមនោសញ្ចេតនានិងញាក់កន្ត្រាក់អារម្មណ៍ជាមួយគ្នានេះដែរអ្វីដែលប្រិយមិត្តនិងមហាជនទូទាំងប្រទេសមានការចាប់អារម្មណ៍និងទន្ទឹងរង់ចាំយ៉ាងអន្តរសានោះគឺបានមកដល់ហើយដែលលទ្ធផលម្ចាស់ពានរង្វាន់កម្មវិធីដែលល្បីក៏ក្រើកទូទាំងពិភពលោក X-Factor Cambodia រដូវកាលទី1នេះគឺបានទៅលើបេក្ខជនច័ន្ទសុបញ្ញាដែលមកពីខេត្តកំពង់ចាមនិងជាបេក្ខជនដែលក្មេងជាងគេនៅក្នុងកម្មវិធីទាំងមូលដោយឡែកជាមួយនឹងលទ្ធផលកាលពីយប់មិញនេះដែរស្រាប់តែលោកម៉ៃសុគុណរហស្សនាមតារាកំពូលទៅក៏បានមានការលើកឡើងយ៉ាងដូចនេះថាសូមបង្ហាញពិន្ទុវ៉ូតបានអត់ដូចជាមិនអស់ចិត្តសោះ X-Factor Cambodia ប្រឡងយំនេះហើយបោះឆ្នោតដោយមនោសញ្ចេតនាអាណិតមានក្រអញ្ចឹងឯងដូចជាមិនសមទេគូបញ្ជាក់ថាកម្មវិធីល្បីក៏ក្រើកទូទាំងពិភពលោក X-Factor Cambodia ដែលបានផ្ដល់ឱកាសដល់បេក្ខជនដែលចូលរួមប្រឡងច្រៀងទោលឬច្រៀងជាក្រុមក្នុងកំពូលកម្មវិធីប្រឡងចម្រៀងដ៏អស្ចារ្យប្លែកពីគេមួយនេះម្ចាស់ជ័យលាភីនឹងទទួលបានប្រាក់រង្វាន់ចំនួន100លានរៀលនិងក្លាយខ្លួនជាតារាចម្រៀងកងត្រាចំនួនថ្មីរបស់ផលិតកម្មរស្មីហងមាសបានបន្តពីច័ន្ទសុបញ្ញាក្លាយជាម្ចាស់ពានស្រាប់តែម៉ៃសគុណបានបង្ហោះសារមិនអស់ចិត្តមួយឃ្លាថាសូមបង្ហាញពិន្ទុវ៉ូតបានអត់ដូចជាមិនអស់ចិត្តសោះ X-Factor Cambodia ប្រឡងយំនេះហើយបោះឆ្នោតដោយមនោសញ្ចេតនាអាណិតមានក្រអញ្ចឹងឯងដូចជាមិនសមទេបានបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរតកតងនឹងព័ត៌មាននេះផងដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា